ជាសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថារកមិនបានទេម្ដាយដូចជាភរិយាជាវណ្ណរិទ្ធមិនស្ដីឲ្យកូនពេលនិយាយពាក្យបែបនេះចាប៉ុណ្ណេះអ្នកចាក្នុងសង្គមមហាជនភាគច្រើនបង្ហាញការរើសអើងចំពោះបុគ្គលស្រឡាញ់ភេទដូចគ្នាចាប៉ុន្តែដោយសារការយល់ដឹងចារបស់មនុស្សសពថ្ងៃនេះមានការយល់ដឹងចាកាន់តែខ្លាំងគេហាក់ឃើញមនុស្សមួយចំនួនចាប់ផ្ដើមចាយល់ពីគ្នានិងឲ្យតម្លៃទៅក្រុមមនុស្សទាំងអស់នេះចាតួយ៉ាងដោយសារតែការយល់ដឹងចាមិនទាន់ចាធំទូលាយដូច្នេះហើយទើបធ្វើឲ្យគ្រួសារដែលមានកូនក្មួយចាជាមនុស្សស្រឡាញ់ភេទដូចគ្នាព្យាយាមបិទបាំងធម្មជាតិជានឹងតែងស្ដីបន្ទោសរាល់ពេលចាដឹងការពិតចាដើម្បីបញ្ជាការពេបជ្រាយពីសង្គមចាយ៉ាងណាមិញងាកទៅមើលភរិយារបស់ពិធីករជាវណ្ណរិទ្ធវិញចាកំពុងធ្វើឲ្យស្រទាប់យុវវ័យផ្ទុះការកោតសរសើរនិងស្ញប់ស្ញែងពីទឹកចិត្តរបស់រូបនាងចាជាខ្លាំងលក្ខណៈកូនប្រុសច្បងធំធាត់រួចពោលពាក្យចាមិនស្រឡាញ់មនុស្សស្រីចាតែបែរជាស្រឡាញ់មនុស្សចាប្រុសទៅវិញចាប់បតោបីពេលនេះកូននៅតូចមិនទាន់យល់សេចក្តីតែរូបនាងចាមិនស្ដីបន្ទោសបែរជាហៅកូនប្រុសជាចាជាក្មេងល្អចាបន្ថែមទៀតចាគួរបញ្ជាក់ផងដែរថាភរិយាលោកជាចាជាវណ្ណរិទ្ធត្រូវចាអ្នកលេខបណ្ដាញសង្គមស្គាល់ច្បាស់ជាមនុស្សគ្រប់ត្រយ៉ាងពេញទំហឹងចាក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាចាននេះណាតើបីពេលនេះចារូបនាងមានស្វាមីនិងកូនហើយក្តីចាចាតបតខ្លឹមសារព័ត៌មានគ្លេដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា